អូខេអញ្ចឹងអរទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាតាក់ទងជាមួយនឹងការធ្វើ friend នៅ Facebook ដែលខ្ញុំបានប្រាប់ហ្នឹងណាហើយការងារនេះក៏ខ្ញុំត្រូវបង្ហាញដល់អ្នកនរគ្នាពីរបៀបធ្វើ advertise ទាំងអស់ហ្នឹងដែរអញ្ចឹងអ្នកនរគ្នាអាចរើសមួយយកមកធ្វើណាសាកល្បងធ្វើដល់ខ្លួនឯងសិនណាខ្ញុំមិនធម្មតាបង្ហាញជ្រៅទេនៅក្នុងហ្នឹងឥឡូវខ្ញុំធ្វើពីការដាក់ friend នៅក្នុង Facebook សិនឥឡូវខ្ញុំចូលទៅកាន់ Facebook ខ្ញុំអូខេពេលខ្ញុំចូលមកកាន់ Facebook ខ្ញុំនេះខ្ញុំចូលខ្ញុំយកនេះយក profile របស់ខ្ញុំមួយយកទៅ save ទុកសិនចាំខ្ញុំ save ទុកនៅក្នុងនឹងចុះកន្លែងណាក៏បានចំណាំកន្លែងផងដល់មកពេលដែលយើងចូលមកកាន់មើលណាពេលដែលយើងចូលមកកាន់ Facebook សំទោសមិនជ្រើសកន្លែងណាទេចុចណាកន្លែង update នេះណាពេលយើង update Facebook ហ្នឹងនេះយើងចង់បានអញ្ចឹងយើងចង់បានអាហ្នឹងណាអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យអាចដាក់ frame ហ្នឹងបានអញ្ចឹងនេះ frame ដែលយើងនឹងបង្កើតគឺយើងអាចបង្កើតមួយណាក៏បានឥឡូវខ្ញុំទៅបង្កើតថ្មីបង្ហាញដល់អ្នកគ្នាគឺខ្ញុំដាក់ឈ្មោះនេះនេះចាំថ្មែ worker នេះអញ្ចឹងយើងអាច zoom បានអីបាននៅក្នុងនេះឲ្យវាតូចចឹងតែពេលនេះគឺទំធ្វើហើយអញ្ចឹងអ្នកទាំងអស់គ្នានឹងសាកល្បងរៀនធ្វើអាហ្នឹង frame មានច្រើនទៀតដែលខ្ញុំធ្វើវាមានថ្នាក់អង់គ្លេសខ្មែរអញ្ចឹងនេះវាមានអង់គ្លេសខ្មែរអង់គ្លេសផ្សេងៗទៀតដែលខ្ញុំបានធ្វើអញ្ចឹង friend ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើវាបានណាឥឡូវខ្ញុំបង្ហាញសុំមើលទាំងអស់គ្នាពីរបៀបធ្វើគឺយើងចូលមកកាន់ Photoshop មកនេះ frame ដែលខ្ញុំធ្វើមិនមែនហើយដាក់ចូល Facebook នេះអញ្ចឹងដបឡាយដើម្បីបានផ្ទាំងហ្នឹងអ្នកទាំងអស់គ្នាត្រូវបង្កើតនៅ new layer សំទុញ new នេះមួយមកផ្ទាំងខាងងារមួយនេះ control n ហើយគេចូលមកដាក់ឈ្មោះមកដាក់ថាដាក់អីដាក់ទេឈ្មោះកន្លែងហ្នឹងតែវាជា frame អញ្ចឹងយើងដាក់ frame worker ចុះ frame កុលខលហ្នឹងហើយកំណត់ size ផងវា size ផងវាគឺអ្នកនរគ្នាមិនអាចកំណត់ធំបានទេបានត្រឹមតែ2មេទេ2មេចុះក្រោមអញ្ចឹងសូមយក408 × 408មក pixel ណាមើលຂະຫນາດផងកុំយកច្រឡំយ៉ាត់ចំអ៊ីងចឹងត្រូវយកជា pixel 408 × 408 pixel ទាំងពីរណា solution auto មកវារត់ដល់ save word ដែរ color rgb ហើយ background សូមកុំយក white ណាសូមយក transparent យក white វាបាត់លុបម្ដងទៀតចឹងយក transparent ម្ដងបានន័យថា file png អូខេចូលជិះនេះថា675 kilobyte ឯងអូខេហើយ okay មកយេតែប៉ុណ្្នឹងអញ្ចឹងបន្ទាប់ពីហ្នឹងហើយយើងចូលមកកាន់នេះយើង design frame យើងយករូបថតយើងមកដាក់សិន O control O មក control O ឬមួយក៏យើងចុច open ដល់នេះក៏បានដែរនេះហើយយក profile យើងមកដាក់អូខេចឹងខ្ញុំយកមកដាក់នៅលើ profile នេះ
អូខេអញ្ចឹងសូមមើលទៅអញ្ចឹងការដែលយើងដាក់ profile បែបហ្នឹងគឺវាអត់មាននេះណាយើងអត់តមានអីទាំងអស់ឥឡូវយើងដាក់អាកែបបន្ថែមហ្នឹងយ៉ាងម៉េចដើម្បីឲ្យចេញ style មកដូចខាងនេះណានេះដូចបែបនេះអូខេអញ្ចឹងគឺយើងចូលមកកាន់ design វាហើយយើងអាចរក style ឬមកក៏យើងគូរដោយខ្លួនឯងក៏បានដែរឥឡូវអ្នកទាំងអស់គ្នាអាចរកដោយខ្លួនឯងរកជា mode ជាអីផ្សេងណាឬមកក៏យើងធ្វើការគូសក៏បានដែរបើយើងចង់គូសគឺមិនពិបាកទេអូខេអញ្ចឹងយើងអាចគូសក៏បានយើងអាចយកនេះក៏បានឥឡូវយើងគូសបង្ហាញមើលណាមាន tool សម្រាប់គូសចាប់តកម្មកាយពេលយើងចុចមកស្ដាំមកយើងឃើញមានចាប់តកម្មកាយ rectangle មានផ្សេងផ្សេងណាស់ហ្នឹងយើងចូលមួយណាស់ក៏បានណាយើងចង់គូស rectangle គូសមកនេះបែបហ្នឹងអូខេហើយ tool នេះយកតាមរៀនទេ pen tool ហ្នឹងគឺយើងប្រើ app anchor point នេះដើម្បីជាការចាប់ពុតវាបានណាពេលដែលយើង add anchor point ហើយយក convert វាមកបានន័យថាជាការពុតនេះពុតយ៉ាងម៉េចពុតមកសំសំរុំយើងអាចចាំបានប៉ុណ្ណាកម្រិតប៉ុណ្ណីចុះអូខេហើយចាក់ពណ៌វាដូចធម្មតាចឹងខំត្រូលសំទោស R backspace មកយ៉ាហើយគូសមកពណ៌ទៀតមកគូមកពណ៌ទៀតផ្សេងទៅយើងជិះចូលអីមកគូមួយទៀតមកពណ៌វាលាទៀតអញ្ចឹងនេះអានេះពណ៌នេះណាតើយើងអាច backspace បានវាចូលបើយើងអត់អាច backspace ទេយើងអាចចូលម្ដងឡើយនេះបាននេះអូខេអញ្ចឹងយើងដាក់អញ្ចឹងទៅហើយសរសេរអក្សរដែលយើងចង់សរសេរចូលក្នុងនោះចុះអញ្ចឹងខ្ញុំដាក់ពណ៌នេះសិនចាលើរមងរមងសិនហើយចាំអ្នកទាំងអស់គ្នា design ប៉ុណ្ណា time ទៀតអូខេប៉ុណ្ណេះឯងហើយ control T ដើម្បីពង្រីកវាឲ្យពេញការខាងនេះមកនឹងហើយរូបនេះក៏ពង្រីកឲ្យវាពេញសាប់ទៅដែរតើយ៉ាអញ្ចឹងយើងសរសេរអក្សរនេះចូលមកកាន់អក្សរនេះឯងចូលមកកាន់អក្សរនេះហើយយើងសរសេរមកថាអីគេ V យើងដាក់ចេះចុះពលកលខ្មែរដោយសារតែអក្សរមួយហ្នឹងពណ៌នៅក្រោមនេះអញ្ចឹងមើលឃើញទាញវាឡើងលើអូខេចុច2ដងមកសរសេរបាន double click មកសរសេរបានទៀតវាធំពេកយើងអាចបង្រួមវានៅក្នុងនេះហើយតោះទីមកពលលកពលកខ្មែរបែបនេះឯងអញ្ចឹងយើងបានអាហ្នឹងមកហើយយើងដាក់នៅកន្លែងនេះឯងវាអត់មានបន្ទាត់អញ្ចឹងទេអ្នកទាំងអស់គ្នាដាក់មកគឺយើងស្រីខ្លួនឯងថាយើងដូចបោះឃ្លីកន្លែងអាសតធីហ្នឹង2ដងណាហើយយើងចូលកន្លែងនេះគឺសម្រាប់អានេះអាសតធំហើយនេះដាក់បន្ទាត់ជាងជាងដាក់បន្ទាត់ដាក់ទៅយើងមិនដាក់ក៏ហើយទៅសាច់យើងអូខេបាននេះឯងចុចមើលវាមកនេះពលកលខ្មែរយើងអាចស្រីវាក្រោមលើបាន
ហើយយើងចង់បានរូបភាពអីផ្សេងទៀតយកមកដាក់យើងអាចដាក់បានយើងអាចសរសេរដោយខ្លួនឯងតាមចំណងចំណោចិត្តផងយើងគិតថា design យ៉ាងម៉េចស្អាតច្នៃដោយខ្លួនឯងទៅខ្ញុំដាក់មួយជាន់ទៀតបែបនេះហើយសរសេរអក្សរកន្លែងណាមួយហើយដាក់ logo កន្លែងណាមួយមកឥឡូវខ្ញុំដាក់ control o មួយមកបើកត្រូវអោយកអផ្ទាំងមួយណាមួយខ្ញុំភ្លេចនេះខ្ញុំយក Cambodia នេះចឹងយើងយកវាយកមកដាក់មកធំហ្នឹងចឹងតែអត់ហើយធ្វើម៉េច control t ពង្រួមវាឲ្យតូចពងរួម complete ចុចអក្សរនេះណាតែដោយសារនេះរូបធម្មតាវាมันជាថ្មីនោះទេក្នុងការដក background វាចេញពលករខ្មែរឬមួយកូរ៉េយើងអាចសេរីតាមទៀតឆ្នៃខ្លួនឯងអូអូខេមកឥឡូវយើងលុប background ចេញយើងអាចចាំបាន background ចឹងទេចូលអត់មានទៅវាល្ងាចមិញហើយគឺយើងចូល background erasure ឬមួយក៏ magic tool នេះមកហើយធ្វើការលុបចេញតែវាថាផុតហើយយ៉ាបាទនេះហើយយើងដាក់សងខាងអ្នកទាំងអស់គ្នាគាត់ចុច R ឲ្យជាប់ហើយទាញរូបនេះចេញមកវាបានមកពីសងខាងហើយអូខេបែបនេះឯងបានអានឹងមួយហើយអឺយើងអាចសរសេរឬមួយក៏ដាក់ style អីផ្សេងទៀតចូលក្នុងនេះក៏បានដែរឥឡូវយើងចាំបានអាហ្វិចអីថែមពីដា design ខ្ញុំថាគាត់ណាឥឡូវខ្ញុំមកប្រាប់បន្តិចណាសម្រាប់ការសរសេរអក្សរបើសិនជាសរសេរអក្សរខ្មែរអត់ចេញទេបងប្អូនគ្នាចូលមកកាន់នេះណាចូលមកកាន់ edit យក preference ហើយយកថៃយកថៃហើយអ្នកបងប្អូន enable ទាំង3នេះមកហើយយក mid នេះណា middle eastern and south asian អញ្ចឹងបានស្គាល់អក្សរខ្មែរយើងពីព្រោះខ្មែរយើងនៅក្នុង south asian នេះបើសិនជាយើងយក east asian ខាងកើតគឺអត់មានទេបើ asian ខាងត្បូងគឺខ្មែរយើងនៅក្នុងហ្នឹងអញ្ចឹងអរយកអក្រមហ្នឹងទៅអាចសរសេរសក់ខ្មែរបានហ្នឹងអីក៏បានដែរពេលយើងចុចសរសេរសក់ខ្មែរយើងចុចនេះពេលយើងសរសេរសក់ខ្មែរយើងសរសេរឡើងនេះចុចសក់ធីនេះហ្វុនហើយនេះសំដៅនេះទំហំហ្វុននេះពណ៌អក្សរហើយនេះគឺចាំបានហ្វុនអីយើងចាំបានខ្មែរបាត់ដបងខ្មែរនេះទាំងអស់ច្រើនណាស់ខ្មែរមូលឡាយឥឡូវយកខ្មែរបាត់ដបងមួយហើយអ្នកនរគ្នាមើលនេះអឺដោយសារតែខ្ញុំមិនសរសេរថ្មីខ្ញុំបែរជាដូរអា font នេះទេអញ្ចឹងខ្ញុំ control set មកវិញនេះយើងអត់ទាន់បានដាក់ font ហើយយើងទៅដូរ font មួយខាងនេះដូរមកហើយសរសេរវាដូរ font វាមិនដល់ទេណាខ្មែរ OS បាត់ដំបងបានឲ្យធ្វើការសរសេរមកដូរ font មកអង់គ្លេសមកអឺដូរ keyboard នេះខាងក្រោមនេះមកខ្មែរមកដាក់ថាអីគេនៅប្រទេសកូរ៉េអញ្ចឹងចុះបាទហ្នឹងហើយយើងដាក់ VR ដូរពណ៌វាទៅអ
ខ្ញុំស្លេចអត់អស់អញ្ចឹងវានៅសល់ពណ៌ក្រហមបន្តិចណាហើយវាធំពេកយើងដូចបោះឃ្លីកនៅលើអន្លៃនេះហើយនេះពង្រួមវាឬមកកចូលមកពង្រួមចាស់ក៏បានឬមកកធាញនេះអស់បន្តិចម្ដងទីម្ដងក៏បានដែរណាអូខេបាទហ្នឹងអាចស្រីវាថែមទៀតមើលមកស្អាតខ្ញុំធ្វើភ្លាមភ្លាមបង្រៀនអ្នកនរគ្នាចាំវាដូចជាមិនសុខស្អាតទេតែអ្នកនរគ្នាអាចសាកល្បងបានអូខេអញ្ចឹងហើយអជាងអាចថែមអីលក្ខណៈជាពណ៌អីរៀងប្រឡប់តិចទៀតក៏បានណាឧទាហរណ៍ចង់បានអីគេ style យើងចូលមកអ៊ីនធឺណិតមកដាក់ style យើងចង់បានអាពលឺណាតិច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 ដើម្បីដាក់ស្រាលស្រាលពីលើទៀតណាcomplete png ផងខ្ជិលយកទៅកាត់នេះខ្ជិលយកទៅកាត់តនោះវាពិបាកអញ្ចឹងចូល png មកវានឹងបានហ្វាហ្នឹងហើយយើងអាចយកទៅដាក់ចូលនៅក្នុងផនយើងនោះវាស្រួលអាឡាយ៉ននេះចុះអានេះដូចជាមែនហ្វា png ចាโอเคចឹងបន្តមកទៀតយើងបើកអា file ហ្នឹងមកហើយរកវាមើលវានេះវាដូចជាមិនមែនជា file png ទេអញ្ចឹងយើងអាចផ្ដាច់វាចោលបានដោយប្រើ background របស់សិនទេដាក់វាចោលតែវាដាក់បាត់ហើយនៅសល់លបកាយចឹង control a មកហើយចាំអានឹងយកមកដាក់មកណាមែននៅក្នុងនេះលុបវាចោលសិនលុបវាចោលទៀតយេអូខេយកវាមកដាក់បែបនេះអតិហោអញ្ចឹងណាអូខេហើយយើងអាចបន្ថែមហើយបន្ថយពលិវាឲ្យវាតិចតិចទៅថាបើសិនជាវាមិនស្អាតអាចលុបវាវិញចោលវិញទៅយើងអាចរកណាដែលសំស័កសមអានេះវាពណ៌ឯងសខ្មៅយើងនឹងយកពណ៌ដូចមាសពណ៌ពលិហ្នឹងអាចយកវាទៅដាក់បានចាជានេះអូខេឥឡូវឧទាហរណ៍សិនណាបងប្អូនអាចស្រែកខ្លួនឯងបន្ថែមទៀតទៅឧទាហរណ៍អញ្ចឹងតែមើលទៅដូចបតាបលារូបបលាវិញទេនេះអូខេអញ្ចឹងបន្ទាប់ពីនោះមកគឺយើងចាប់ផ្ដើម save វាជា file png អញ្ចឹងខ្ញុំសាកល្បងឲ្យបងប្អូនមើលចូលមកគឺ save អាហើយខ្ញុំដាក់នៅលើដាក់នៅក្នុង lesson file ផងយើងហ្នឹងតែម្ដងខ្ញុំដាក់ framework kernel ទៅហើយខ្ញុំដាក់ file png នេះ complete ណា png ហើយអសំទោសលុបរូបនេះចេញសិនពីព្រោះពេលយើងដាក់ទៅបើជាប់រូបអញ្ចឹងវាក្រក់មើលហើយមួយទៀតនោះបងហើយនេះដែរនេះយើងចង់នេះណាករណីបែបនេះ
ករណីបែបនេះគឺអ្នកនរអគ្នាដាក់មកវាអត់មាននេះទេវាអត់មាននេះពេលដាក់រូបចូលមកខ្ញុំដាក់មកវាក្រោមអ្នកនរអគ្នាឃើញវានេះណាអសរនេះណាតោះតាយើងដាក់អប្លរទៅវាអាចមើលឃើញចឹងការដាក់អសរប្លរបែបហ្នឹងបានណាអ្នកនរអគ្នាចង់ដាក់អសរនេះឲ្យវាមានប្លរអ្នកនរអគ្នាចូលក្រោមនេះអាច add layer ឲ្យអ្នកនរអគ្នាយក strokestroke ហ្នឹងវានឹងចេញមកនេះដោយសារវាពណ៌ខ្មៅយើងចង់ឲ្យវាពណ៌អីផ្សេងចង់ឲ្យវាពណ៌សយកពណ៌សហើយអូខេមកបន្ទាប់មកយើងអាចបរួមវាធ្វើវាធំធ្វើវាតូចស្អីទៅយើងបាទអញ្ចឹងឆ្នៃដល់ខ្លួនឯងយើងមិនមានថាហ្នឹងមាន texture មានអីផ្សេងទៀតនេះនៅក្នុងហ្នឹងយើងអាចដាក់ជា pattern ដែលយើងរៀនថ្ងៃមុនណានេះសំទោសនេះ pattern pattern ដែលយើងរៀនថ្ងៃមុនមានការមានដាក់រូបមនុស្សមានអីហ៎នេះរូបមនុស្សហ្នឹងអញ្ចឹងពេលដាក់មកវាធំអញ្ចឹងមើលឃើញយើងអាចប្រួម pattern ហ្នឹងហើយវាច្បាស់ឬមិនច្បាស់តែឥឡូវយើងប្រើតែ stroke មួយសិនណាបងអញ្ចឹងបិទអានេះចោលអូខេហើយចូលមក stroke វិញមកដាក់វាឲ្យតូចទៅយកបានហើយប៉ះប៉ះនេះចាអូខេដូចរៀងមីពេកថយវាមួយទៀតណានេះលេខប្រហែលហើយលេខ4អញ្ចឹងដាក់លេខ2វិញណាចាអូខេហើយលុបរូបមនុស្សនឹងចេញពីព្រោះយើងត្រូវការឲ្យគេផ្សេងផ្សេងដាក់ background គេចូលណា save save as png ហើយ save មកអូខេបន្ទាប់ពីនឹងហើយយើងអនេះយើងចូលមកកាន់ Facebook ចូលមកកាន់ Facebook ហើយអយើងវាយថាកាមេរ៉ា Fetch កាមេរ៉ា Fetch នេះ Facebook ហ្នឹងឯងអញ្ចឹងពេលយើងចូលកាមេរ៉ា Fetch Facebook វាចេញអាលើនេះមកអញ្ចឹងយើងចូលទៅលើអាលើនេះមកអូខេអញ្ចឹងវានឹងនាំយើងចូលមកកាន់ tag របស់អានេះណារបស់ Facebook ហ្នឹងហើយអញ្ចឹងយើង scroll មក down scroll ចុះក្រោម down មកយើងនឹងឃើញពាក្យថា create frame អញ្ចឹងអាហ្នឹងគឺ frame ដែលយើង create ហ្នឹងចុចពីលើវាមកហើយយើង upload art នេះឡើងនេះអូខេចុចពីលើវាមកហើយយកនេះ framework របស់យើងដែលបង្កើតបែបនេះនេះហើយដាក់ឈ្មោះវាមកនេះយើងដាក់ឈ្មោះរបស់វាមកយើងដាក់អីគេដាក់ពលកខ្មែរអញ្ចឹងណាហើយ keyword បានន័យថាដើម្បីឲ្យគេរកឃើញយើងដាក់ថាពលកខ្មែរតើមកខ្មែរដាក់កូរ៉េទៀតយ៉ាកូរ៉េហើយសរសេរអង់គ្លេសមួយទៀតមកដាក់ខ្មែរ worker ទៀតដើម្បីឲ្យអ្នកផ្សេងពីតែគេ search ហ្នឹងគេរកឃើញហើយតែដើម្បីដាក់អញ្ចឹងអ្នកនរគ្នាត្រូវ comma មួយជាទូទៅគឺការសរសេរ keyword គេប្រើ comma នេះដើម្បីវាដាក់វាណាពីតែគេ search មកអានេះក៏ត្រូវដាក់ពលករចូលទៀតដែរមកគេ search ពលករកូរ៉េមកវាឃើញណា
សាច់ពលករខ្មែរក៏ឲ្យវាឃើញហើយក្បៀសមួយទៀតហើយសាច់ខ្មែរ worker ក៏ឃើញដែរថែមច្រើនខាងច្រើនគេរកងាយខាងតែឃើញអូខេហើយនិចមក owner select owner គឺ select អ្នកណាជាម្ចាស់អញ្ចឹងខ្ញុំ select យកនេះមកហើយអូខេនេះ properly ខ្វាច់មកវាអាចយូសួរអូខេម្ដងទៀតអញ្ចឹងវានឹងចេញមកចាំមក plan មកនេះគឺជាការបង្ហាញនៅលើប្រភេទផ្សេងនេះចេញមកបាទនេះ frame ផងយើងអញ្ចឹងយើងដានមកឥឡូវយើងចូលមកកាន់ Facebook ចូលមកកាន់ Facebook ម្ដងទៀតណាចេញមកយើងចូលមកយើងមិនត្រូវការនេះត្រូវការចុចពីលើ update នេះហើយយក add frame ពី add frame មកយើងអាចវាយឈ្មោះ owner អញ្ចឹងវាយឈ្មោះរបស់យើងនេះ frame ផងយើងណា2 4 5វាចេញមកទាំងអស់សិតតា frame ដែលខ្ញុំបង្កើតទាំងនេះសិតតា frame របស់ខ្ញុំនេះបាយសំមិនហំគឺដោយខ្ញុំនៅបង្កើតអញ្ចឹងនេះ frame ដែលទៅបង្កើតថ្មីនៅលើគេនេះតោះ frame ផងយើងទៅបង្កើតថ្មីមិនមែនទេវាចូលមកហើយហើយនេះ frame ក៏ទៅបង្កើតថ្មីដូចគ្នាទៅបង្កើតមុនហ្នឹងនេះឯងអូខេហើយនេះបង្កើតយូរហើយអញ្ចឹងអឺអ្នកទាំងអស់គ្នាអាចវាយឈ្មោះក៏បានវាយជាអក្សរក៏បានដែរនេះតែពេលយើងវាយពលករខ្មែរមិនមែនឥឡូវយើងដាក់មិនមែនណាយើងដាក់ខ្មែរ worker មកគឺចេញមកជាមួយខ្មែរ worker វាចេញមកអាពីមិនមែនណានៅខ្មែរ worker មិនមែនយើងសរសេរនេះមិនមែនណាហើយតែមួយទៀតយើងដាក់ពលករខ្មែរពលករខ្មែរតោះវាចេញអាយើងទៅបង្កើតថ្មីមិនមែនយើងវាយថាពលករខ្មែរនេះពលករខ្មែរអញ្ចឹងចំណងជើងរបស់វាថៃថតរបស់វាមិនមែនវាយឲ្យត្រូវដើម្បីគេស្រួលរកនេះពលករខ្មែរនៅកាឡេមានបង្កើតដែរនេះពលករខ្មែរហើយយើងអាយុអា Facebook ទៅវានឹង post ចូលទៅកាន់ Facebook ហើយអាកន្លែងនេះគឺបាននេថាយើងគ្រាន់តែចង់ប្រើវាមួយសប្តាហ៍យើងប្រើវាមួយថ្ងៃប្រើវាមួយម៉ោងអានេះហ្នឹងអា profile ដែលយើង set នេះឬមកយើងប្រើវា custom គឺយើងអាចកំណត់មកប្រហែលឲ្យវាលុបវិញមក profile ធម្មតាវិញទៅឬយើងប្រើរហូតដាក់ទៅតែម្ដងទៅប្រើរហូតគឺ never នេះអញ្ចឹងយូរខ្វាច់ទៅចុចយូរអា profile picture ហ្នឹងទៅវានឹង upload ចូលតែខ្ញុំអត់នេះទេខ្ញុំអត់ដាក់ទេអ្នកនរគ្នាចង់ឆេងឆេងទៅសាកល្បងឆេងនៅខ្លួនឯងអូខេអញ្ចឹងប៉ុណ្ណេះឯងសម្រាប់ការធ្វើនេះ Facebook ហ្នឹងធ្វើ frame Facebook ហ្នឹងអូខេហើយអត់មានចំណុចអីទៀតទេនៅក្នុងនេះអឺមានតាក់ទងជាមួយនឹងការពត់ logo ផ្សេងផ្សេងនេះចាំជួបគ្នាសប្តាហ៍ក្រោយចុះឬមកតែតិចទៀតខ្ញុំធ្វើវីដេអូជូនទៅសារឲ្យខ្ញុំចោះរវល់ដែរអូខេអញ្ចឹងប៉ុណ្ណឹងចុះខ្ញុំបិទ record តិច